បាទជំរាបសួរបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទថ្ងៃនឹងដែរត្រូវថ្ងៃទី27បងប្អូនអរគ្នាបាទថ្ងៃទី27យើងចូលថ្ងៃទី27ហើយណាបងប្អូនអរគ្នាបាទអឺថ្ងៃនេះដែរគឺ admin បានប៉ងនងតម្រុយល្អៗចែកជូនបងប្អូនយើងផ្សងសំណាងរួចរាល់ហើយបងប្អូនបាទយើងមុននឹងដល់តម្រុយថ្ងៃថ្មីយើងទៅមើលតម្រុយថ្ងៃចាស់សិនណាបងប្អូនយើងអរគ្នាបាទថ្ងៃទី26ដែល admin ឲ្យបងប្អូនបាទអឺស្រាប់ហើយថ្ងៃទី26បងប្អូនអរគ្នាបាទម៉ោង4យើងដូចជាអត់ចូលទេបងប្អូនអរគ្នាបាទខ្ទង់10ចេញទៅអេងបណ្ដោយបងប្អូនអរគ្នាបាទចេញនឹង3ប៉ុងបងប្អូនអរគ្នាបាទអស់ពាក្យនិយាយបណ្ដោយបងប្អូនបាទពេលអញ្ចឹងបងប្អូនបាទចេញ3ប៉ុងទៅអេងបណ្ដោយនេះបងប្អូនបាទចេញ11 11 12ហើយពេលយប់យកមកចេញទៀតអត់អស់ចិត្តយប់យកមកចេញទៀតខ្ទង់10ធ្វើស៊ីលុយរបស់គេបងប្អូនបាទធ្វើស៊ីដល់ហើយឆាមមួយយៈនេះបងប្អូនបាទបងប្អូនយើងលេងមួយយៈនេះត្រូវតែប្រុងប្រយ័ត្នបងប្អូនអរគ្នាបាទកាទេអូបាទឆ្នោតធ្វើស៊ីដល់ហើយបងប្អូនបាទយកថ្ងៃចេញហើយយកថ្ងៃចេញហើយយកមកចេញយកទៀតបងប្អូនយើងបាទស្រាប់បងប្អូនយើងយកលេខថ្ងៃមកអូសយកបងប្អូនអរគ្នាបាទ BD នឹងតែត្រូវរឿងហើយបងប្អូនអរគ្នាបាទអឺពេលយប់យើងបានចូលអូដែរបងប្អូនយើងអរគ្នាបងប្អូនបាទក្នុងតម្រុយបងប្អូនបាទក្នុងតម្រុយយើងបានចូលអូ30ពេលយប់អឺយើងបានចូល33និង48ដូចបងប្អូនឃើញអញ្ចឹងលេខត្រីបងប្អូនអរគ្នាបាទលេខត្រី admin ឲ្យបងប្អូនយើងត្រី35 37ចេញ38 33ស៊ីមួយលេខបងប្អូនបាទស៊ីមួយលេខទៀតហើយបងប្អូនបាទ2លេខបាទប៊ីត្រូវបងប្អូនបាទបើនិយាយទៅ3លេខ2លេខយើងមួយថ្ងៃនេះគឺស៊ីមួយក្របមួយក្របបងប្អូនយើងបាទមិនសិនជារងវិញបងប្អូនបាទដឹងត្រូវត្រូវរងថ្ងៃតែម្ដងបងប្អូនបាទអឺយើងបានត្រូវប៉ុណ្ណឹងបងប្អូនអរគ្នាបាទ3លេខយើងដូចជាមានក្បែរទេលើកនឹងបាទលើកនឹងអត់មានក្បែរទេយើងមាន5 37ហើយចេញ5 43ចេញ7 03វិញបងប្អូនបាទអត់មានក្បែរទេបងប្អូនបាទ3លេខបាទចឹងមានតែប៉ុណ្្នឹងឯងបងប្អូនអរគ្នាបាទតម្រុយយើងគឺរៀងចូលរៀងតិចបងប្អូនអរគ្នាបាទរៀងស្បាយព្រោះអីលេខវាចេញតាមដាពេកបងប្អូនបាទចេញតាមដាពេកមានគិតថាខ្ទង់ខ្សែនេះចេញហើយបងប្អូនអរគ្នាបាទអត់ចេញលីងមកហើយបងប្អូនបាទខ្សែតាម2ថ្ងៃបងប្អូនបាទចេញសោះចឹងមិនខាត់ពេលវេលាយូរបងប្អូនបាទគឺ admin សូមលុបតម្រុយថ្ងៃចាស់តែម្ដងទៅបងប្អូនបាទដាក់តម្រុយថ្ងៃថ្មីចែកជូនបងប្អូនយើងផ្សងសំណាងបងប្អូនយើងឃើញវីដេអូរបស់ admin បងប្អូនភ្លេចជួយ like មេដៃម្នាក់មួយផងណាបងប្អូនយើងបាទបងប្អូនជួយឲ្យមេដៃម្នាក់មួយផងបងប្អូនបាទស្រាប់បងប្អូនយើងដែលមិនទាន់ចុចជាវបងប្អូនអរគ្នាបាទបងប្អូនយើងជួយចុចជាវម្នាក់មួយទៅបងប្អូននឹងទទួលបានជាតម្រុយថ្មីថ្មីល្អផ្សងសំណាងរាល់ថ្ងៃអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងលេខថ្ងៃនេះដែរគឺយើងមានបងប្អូនបាទគឺយើងមាន67 69ហើយនឹង8គត់អឺ82បងប្អូនអរគ្នាបាទមាន67 69 8គត់ហើយនឹង82អឺលេខអូនឹងដែរគឺយើងមានអូ6ហើយនឹងអូ8បងប្អូនអរគ្នាបាទយើងមានអូ6ហើយនឹងអូ8យើងយើងលេខ A B C D ណាបងប្អូនអរគ្នាបាទលេខ A B C D បងប្អូនបាទលេខ A B C D ហើយពេល3លេខ3លេខយើងដូចជាមានទេបងប្អូនអរគ្នា3លេខយើងមានទេយើងមានលេខរងមួយលេខមានរង96បងប្អូនយើងរង96មួយលេខទៅណាបងប្អូនយើងទាំងអស់គ្នាបាទរង96ហ្នឹងបងប្អូនយើងអាចលេងថ្ងៃផងយប់ផងក៏បានលេខ96បងប្អូនអរគ្នាបាទស្រាប់តែ2ខ្ទង់ថ្ងៃហ្នឹងគឺខ្ទង់6និងខ្ទង់8គឺភាគរយខ្ពស់បងប្អូនអរគ្នាបាទល្អស្រាប់តែថ្ងៃហ្នឹងបងប្អូនយើងទាំងអស់គ្នាបងប្អូនអាចផ្សងសំណាងតាមហ្នឹងទៅបងប្អូនអរគ្នាបាទបើសិនជាបងប្អូនស្រឡាញ់បងប្អូនអាចលេងបានបើសិនជាអត់ស្រឡាញ់បងប្អូនទុកអត់មើលក៏បានដែរបងប្អូនទាំងអស់គ្នាបាទចឹងមានតែប៉ុណ្ណេះបងប្អូនអរគ្នាបាទជូនពរហេងហេងក្នុងថ្ងៃហ្នឹងថ្ងៃទី27ហើយក៏អរគុណច្រើនសម្រាប់បងប្អូនយើងទាំងអស់គ្នាដែលតែងតែតាមបានរបស់ admin រហូតបងប្អូនអរគ្នាបាទអញ្ចឹងអរគុណច្រើន bye bye បាទ។